សូមកញ្ញាអំពិធីទាំងមូលមេត្តាក្រកឈោអបអរសាទរដំណើរមកដល់លោកពុងពោះរបស់សម្ដេចអធិបតីបាទសូមអំពិធីអបអរសាទរ Thank you.
ยันตังปฏิเยโมลัยสังยานังนันเทวันเทโนเอวังตวังวิเจโยเฮเจเยสุเจเยเมงกะเลอปาราใสใสปัตตาวิปังกะเลอภิไสเกสัมปปนเทนังเกมปันตาปะมาตะเตสนะขัดตังสเมงกะเลียงสัพพิยตัง สกนาสมหันตาจัสยันทังพระมจาริสสะปะเตียงเคนังกายกรรมมังเวจากรรมมังปะเตียงเคนังมโนกรรมมังปะนิธิเตปะเตียงเคนาปะเตียงเคนาดิการวานลพันตันเตปะเตียงเคเน Som ang piti dengmul apa satu. Nirseth ngay ong kia da bun roi khai tu tijak saat chanam thoh, pancasak putasak karaj pi pon pram roi hok sapram pi, trau neng tengay tida pram khai seha chanam pi pon maphai bai ni, samdak kala hom so kheng opak ni jura mantrei, rat mantrei kersum hap tay, ban an chun chi atapadai, khanong piti sampot da ai praprachip leka, aki onte visakathan, aki banalai, ti chat ka, rabong, klong tvia, ក្នុងបរិវេណវិទ្យាល័យសម្ដេចក្រឡាហុំសខេងស្ថិតនៅភូមិតាក្រៀមនិងសមិទ្ធផលនានានៅឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងអញ្ជើញមានប្រសាសន៍សម្ដេចសំណាលនីឱកាសនោះសម្ដេចក្រឡាហុំសខេងបានថ្លែងអំណរគុណក្រុមការងារចុះមូលដ្ឋានឃុំតាក្រៀមស្រុកបាណន់ក្រុមការដឹកនាំរបស់អាយុដំសន្តិបណ្ឌិតសុកផលប្រធានក្រុមការងារចុះមូលដ្ឋានស្រុកបាណន់ដែលបានចូលរួមកម្លាំងសាមគ្គីគ្នារួមចំណែកកសាងបានសមិទ្ធផលជាច្រើនក្នុងម
ជាពិសេសប្រជាពលរដ្ឋក្នុងឃុំតាក្រៀមស្រុកបាណន់និយាយជារួមនិងទូទាំងខេត្តបាត់ដំបងទូទាំងព្រះរាជាណាចក្រកម្ពុជាដែលបានចូលរួមគាំទ្រយ៉ាងសកម្មធ្វើឲ្យដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023បានប្រព្រឹត្តទៅដោយជោគជ័យប្រកបដោយបរិយាកាសសន្តិសុខសុវត្ថិភាពគ្មានអំពើហិង្សាជាពិសេសស្របតាមច្បាប់បទបញ្ជានិងនីតិវិធីនៃការបោះឆ្នោតជាពិសេសនោះ គឺមានប្រជាប្រដ្ឋអញ្ជើញទៅបោះឆ្នោតយ៉ាងច្រើនកកកសម្ដេចក្រឡាហុំក៏បានរំលឹកបន្ថែមថាចាប់តាំងពីការបោះឆ្នោតជាតិឆ្នាំ1968រហូតដល់ពេលនេះកម្ពុជាបានរៀបចំការបោះឆ្នោតចំនួន16លើករួចមកហើយហើយការបោះឆ្នោតចុងក្រោយបានប្រព្រឹត្តទៅយ៉ាងល្អប្រសើរធៀបនឹងការបោះឆ្នោតមុនៗជាពិសេសមានអត្រាអ្នកបោះឆ្នោតខ្ពស់បំផុត សម្ដេចក្រឡាហុំក៏បានបង្ហាញការរំពឹងទុកនិងសុខទធានិយមថាការបោះឆ្នោតនាពេលខាងមុខនៅកម្ពុជានិងកាន់តែមានលក្ខណៈល្អប្រសើរថែមទៀតពាក់ព័ន្ធនឹងសមិទ្ធផលដែលប្រពៃទីសម្ពោធនាឱកាសនេះសម្ដេចក្រឡាហុំសុខេងបានប្រកាសប្រគល់សមិទ្ធផលទាំងអស់នេះជូនដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សអាណាព្យាបាលប្រជាពលរដ្ឋនិងអាជ្ញាធរមូលដ្ឋានគ្រប់គ្រងប្រើប្រាស់និងថែរក្សាឲ្យបានល្អ ដើម្បីឲ្យសមិទ្ធផលទាំងអស់នេះបានដើរតួនាទីចូលរួមលើកម្ពុជាវិស័យអប់រំឲ្យកាន់តែរីកចម្រើននិងគង់វង្សយូរអង្វែងស្របតាមសេចក្តីប្រាថ្នារបស់ប្រជាពលរដ្ឋសម្ដេចក្រឡាហុំសុខេងក៏បានគូបញ្ជាក់ជូនអង្គពិធីអំពីស្នាដៃនិងសមិទ្ធផលធំធំដែលរីករដ្ឋាភិបាលកម្ពុជាសម្រេចបានក្នុងនីតិកាលទី6និងត្រៀមបន្តអនុវត្តឲ្យសម្រេចបាននៅក្នុងនីតិកាលទី7 ក្នុងឱកាសនោះដែរសម្ដេចក្រឡាហុំសុខេងឧបនាយករដ្ឋមន្ត្រីក៏បានគូបញ្ជាក់អំពីការត្រៀមបើកសម័យប្រជុំដំបូងរដ្ឋសភានាថ្ងៃទី21ខែសីហាឆ្នាំ2023និងការបន្តកិច្ចប្រជុំនាថ្ងៃទី22ខែសីហាដើម្បីអនុម័តរចនាសម្ព័ន្ធថ្នាក់ដឹកនាំរដ្ឋសភានិងអនុម័តបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដល់រាជរដ្ឋាភិបាលនីតិកាលថ្មីផងដែរ ក៏គ្រឿងអិសរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសិរីវត្ត 1 លោកផាត់វីរៈ
Pram Lok Pramui Lok Suwanarat Pram ខ្ញុំសូមកញ្ញាគុនជ័យសម្ដេចដល់ថាវិការជានិមិត្តរូបជូនដល់មួយលោកអភិបាលស្រុកបាននំ២អភិការស្រុកបាននំ៣មេមជាការកោរវត្តស្រុកបាននំ៤ប្រធានការឡៃអប្រុមយុវជនកីឡាស្រុកបាននំ Yeah.